បាទថ្ងៃនេះមកតម្លើងផ្ទាំង demo កាមេរ៉ា Hikvision AOV Solar 4G បាទអញ្ចឹងដោយសារផ្ទាំងនេះគឺយើងដាក់តាំងបង្ហាញណាដល់ឥឡូវខ្ញុំធ្វើការ unboxing ហើយនឹងតម្លើងវា